បងនេះវីដេអូរបៀបយើង add កាមេរ៉ា Wi-Fi ចូលទៅកាន់ក្បាលម៉ាស៊ីន EZVIZ អញ្ចឹងកាមេរ៉ា Wi-Fi ប្រភេទណាក៏ដោយឲ្យតែបងមើលទៅឲ្យតែវា support ONVIF គឺយើងអាច add ចូលម៉ាស៊ីនយើងបានហើយដូចប្រភេទចេះ Dahua ឬក៏ EZVIZ ឬក៏អីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងដំបូងបងបើកម៉ាស៊ីនយើងមកហើយយើងចូលទៅកាន់កន្លែង configuration នេះ configuration ហើយយើងចូលទៅកាន់កាមេរ៉ាបាទហើយកន្លែងនេះយើងត្រូវបើក port វានេះគេដាក់ IP ហ្នឹងយើងត្រូវគ្រីសហ្នឹងមួយពេលយើងគ្រីសហើយយើង apply ចាំមកវានឹង restart ហើយអានេះដោយសារខ្ញុំគ្រីសហើយអញ្ចឹងពេលដែលគ្រីសហើយប៉ុណ្ណឹងបានហើយអញ្ចឹងបងបងចូលទៅកាន់កន្លែងកាមេរ៉ាបាទហើយឃើញយើងគ្រីសវា load កាមេរ៉ាដែលនៅ local LAN ទាំងអស់វា load ហើយអញ្ចឹងឧទាហរណ៍បងចង់ add ម៉ាកណាវាមាន model វាអញ្ចឹងខ្ញុំចង់ add H9C នេះចូលអញ្ចឹង H9C យើងចុចកន្លែងហ្នឹងមកបាទយើងគ្រីសកន្លែងហ្នឹងណាគ្រីសមកហើយយើងយកពី add បាទ add ហើយវាចូលកន្លែងលើហ៎នេះ IP របស់វាអញ្ចឹងមានន័យថាកន្លែង status បើករណីវាចេញក្រហមជាអត់ដើរទេអញ្ចឹងដើម្បីឲ្យដើរបងត្រូវចុចកន្លែងនេះបិចនេះបាទចុចកន្លែងហ្នឹងហើយយើងវាយ password របស់កាមេរ៉ា Wi-Fi ហ្នឹងឧទាហរណ៍បើ EZVIZ វាមានតែកន្លែងបាតហ្នឹងមានអក្សរធំ6ខ្ទង់ណាបងវាយអាហ្នឹងបញ្ចូលមកអញ្ចឹងឥឡូវជាមួយខ្ញុំវាយបញ្ចូលអញ្ចឹងឥឡូវខ្ញុំបាំងបន្តិចបាទអញ្ចឹងបន្ទាប់ពីយើងវាយហើយយើងចុច OK មកបាទ OK យើងរងចាំណាគឺឥឡូវវាចេញក្រហមហ៎យើងរងចាំរហូតដល់វាចេញខៀវចេញខៀវមានន័យថាយើងវាយ password ហ្នឹងត្រូវហើយវាដំណើរការបាទពេលដែល status ខៀវចឹងដែរអញ្ចឹងបងសាកថយក្រោយមកយើងចូលទៅមើល live view នេះឃើញទេនេះមុខហាងយើងអញ្ចឹងយើង add បានហើយបើករណីខ្លះយើងមើលអត់ឃើញយើងចូលកន្លែង switch នេះ switch ដាក់ដូចប្រហែល17ឬក៏អីចឹង screen វាដូចចឹងទៅពេលខ្លះវាបាំងអញ្ចឹងអញ្ចឹងតែប៉ុណ្្នឹងហើយបាទអរគុណ។